តែសេចក្តីចិនជាទីគោរពបន្តមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងព័ត៌មានអន្តរជាតិថ្មីមួយដោយអារ៉ាប៊ីសាអូឌីតបានដឹកនាំការវាយប្រហារសងសឹកទៅលើក្រុមឧទ្ទាមហូទីនៅទីក្រុងសាណាអាប្រទេសយេម៉ែនការសងសឹកនេះបានធ្វើឡើងបន្ទាប់ពីក្រុមចម្រុះអារ៉ាប់បាននិយាយថាពួកគេបានស្ទាក់ចាប់បានយន្តហោះដ្រូននិងក្រុមមីស្ទីប៉ាឡេស្ទីកដែលត្រូវបានបាញ់ចេញដោយក្រុមឧទ្ទាមហូទីចេញពីប្រទេសយេម៉ែនចូលមកកាន់ទ
ប្រហារតាមផ្លូវអាកាសលើរដ្ឋធានីសាណាអាប្រទេសយេម៉ែនដែលកំពុងតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រុមឧទាម Houthi ជាការសងសឹកទៅនឹងការប៉ុនប៉ងវាយប្រហារដោយគ្រាប់មីស៊ីលពីសំណាក់ក្រុមឧទាមគ្រប់គ្រងដោយអឺរ៉ុបមួយនេះលើទឹកដីអារ៉ាប៊ីសាអូឌីតនេះបញ្ជាក់តាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋអារ៉ាប៊ីសាអូឌីតដកស្រង់រសារព័ត៌មាន CNA នៅថ្ងៃច័ន្ទទី8ខែមីនាឆ្នាំ2021ប្រព័ន្ធផ្សព្វផ្សាយអារ៉ាប៊ីសាអូឌីត SPA បានឲ្យដឹងថាយន្តហោះចម្បាំងរបស់ក្រុមចម្រុះអារ៉ាប់បានទម្លាក់គ្រាប់បែកបង្កមានការផ្ទុះដល់សម្បើនិងផ្សែងហុយពីពេញអាកាសពីលើរដ្ឋធានីសាណាអាការវាយប្រហារតាមផ្លូវអាកាសនេះមានគោលដៅលើមូលដ្ឋានយោធារបស់ក្រុមឧទាម Houthi ក្នុងរដ្ឋធានីសាណាអានិងខេត្តនៅក្បែរខាងមួយចំនួនទៀតប៉ុន្តែភ្លាមៗមិនទាន់មានសេចក្តីរាយការណ៍ពីចំនួនអ្នករងរបួសឬក៏ស្លាប់នៅឡើយទេខណៈដែលក្រុមឧទាម Houthi អះអាងថាយន្តហោះរបស់ក្រុមចម្រុះអារ៉ាប៊ីដឹកនាំដោយអារ៉ាប៊ីសាអូឌីតបានវាយប្រហារតាមផ្លូវអាកាសចំនួន7លើកលើរដ្ឋធានីសាណាអាគូបញ្ជាក់ផងដែរថាការវាយប្រហារតាមផ្លូវអាកាសខាងលើកើតមានឡើងបន្ទាប់ពីក្រុមចម្រុះអារ៉ាប់បាននិយាយថាពួកគេបានស្ទាក់ចាប់យន្តហោះដ្រូន12គ្រឿងនិងមីស៊ីលប៉ាឡេស្ទីន2គ្រាប់ដែលបានបាញ់ចេញពីទឹកដីយេម៉ែនដោយក្រុមឧទាម Houthi ចូលមកក្នុងទឹកដីអារ៉ាប៊ីសាអូឌីតខាងភាគីអារ៉ាប៊ីសាអូឌីតមិនបានបញ្ជាក់ថាមានជនរងគ្រោះឬក៏ការបំផ្លិចបំផ្លាញនោះទេខណៈដែលមីស៊ីល2គ្រាប់នោះមានគោលដៅទៅលើទីក្រុងជីហ្សា